រឿងនេះចាប់ផ្ដើមនៅទីក្រុងឌូបៃជាកន្លែងដែលក្រុមម៉ៃ5មួយត្រូវបានបញ្ជូនទៅយកព័ត៌មានសម្ងាត់មួយមេដឹកនាំរបស់ពួកគេគឺលោក Nigel Khok បានបញ្ជាឲ្យពួកគេដកខ្លួនចេញជាបន្ទាន់ពីព្រោះបរិះម្នាក់ឈ្មោះ Crown ទើបតែមកដល់ទីនោះប៉ុន្តែភ្នាក់ងារម៉ៃ5មួយមិនអាចថយក្រោយបានទេឥឡូវនេះ Crown ចូលមកជាមួយក្រុមរបស់គាត់សម្រាប់ពួកគេម្នាក់ហើយបិទការស្រង់យកមុនពេលដែលចារកម្មអាចចុះពីដីបានឈុតឆាកបានផ្លាស់ប្ដូរទៅទីក្រុងញូវយ៉កជាកន្លែងដែលបរិះម្នាក់ឈ្មោះ Jack Ryan កំពុងត្រូវបានរថយន្តពណ៌ខ្មៅមួយខ្សែដេញតាមជែកបានលួចចូលភោជនីយដ្ឋានមួយដើម្បីកម្ចាត់ពួកគេប៉ុន្តែនៅពេលដែលគាត់ដើរចេញទៅខាងក្រៅវិញរថយន្តនានាបានបិទទ្វារជុំវិញគាត់នៅខាងក្នុងគឺលោក James Greer អនុប្រធាន CIA Jake និង James ស្គាល់គ្នាច្បាស់ប៉ុន្តែ Jake បានដើរចេញពីភ្នាក់ងារហើយបានធ្វើការស៊ីវិលនៅ Wall Street James ចង់ឲ្យគាត់ជួបនរណាម្នាក់ Jake បដិសេធទាំងស្រុង James រំលឹកគាត់ថាគាត់កំពុងហោះហើរទៅឌូបៃសម្រាប់ការងាររួចហើយបរិះដែលមានបញ្ហានោះគឺលោក Nigel ក៏ស្ថិតនៅទីក្រុងឌូបៃដែរវាគ្រាន់តែជាការទទួលទំនិញប៉ុណ្ណោះ Jake សួរថាវាជាអ្វី James ប្រាប់គាត់ថាវាជាប្រតិបត្តិការរួមគ្នាចាស់ជាមួយម៉ៃ5មួយហើយធានាគាត់ថាគាត់នឹងមិនជាប់ពាក់ព័ន្ធអ្វីទាំងអស់ដើម្បីគាំទ្រគាត់ James កំពុងបញ្ជូនភ្នាក់ងារកិច្ចសន្យាម្នាក់ឈ្មោះ Mike ទៅជាមួយសម្រាប់ការធ្វើដំណើររបស់គាត់ Jake និង Mike ហោះហើរថ្នាក់ទី1ទៅកាន់ទីក្រុងឌូបៃនៅលើយន្តហោះ Mike បានសួរ Jake ថាហេតុអ្វីបានជាគាត់មិនជួបបរិះនោះដោយខ្លួនឯងគាត់និយាយថាគាត់ត្រូវតែធ្វើឲ្យប្រាកដថាគ្មាននរណាម្នាក់ដើរតាម Jack ទេនៅទីក្រុងឌូបៃ Jack ទទួលខុសត្រូវលើកិច្ចប្រជុំ Wall Street របស់គាត់ជាមុនសិនបន្ទាប់មកចេញទៅជួប Nigel ប៉ុន្តែ Jack បានដឹងការពិតរួចហើយវាមិនដែលគ្រាន់តែអំពីការជួបបរិះនោះទេ Nigel មកដល់កន្លែងនោះប៉ុន្តែគាត់មិននៅម្នាក់ឯងទេស្ត្រីម្នាក់ដើរចូលមកពីក្រោយគាត់ Nigel និង Jake ចេញដំណើរទៅលើទូកកំសាន្តមួយពេលដែលពួកគេនៅម្នាក់ឯង Nigel បានចាក់កាំបិតចំខ្នងរបស់ Jack ហើយទាមទារឲ្យដឹងថាគាត់ជានរណា Jake ប្រាប់គាត់ថា James បានបញ្ជូនគាត់ពីចម្ងាយ Mike បានឃើញស្ត្រីម្នាក់កំពុងធ្វើដំណើរយ៉ាងលឿនឆ្ពោះទៅកាន់ទូកកំសាន្តក្នុងពេលជាមួយគ្នានោះបរិះម្នាក់ទៀតកំពុងចូលមកជិតទូកតូចមួយ Jake សុំ Nigel យកកញ្ចប់ដែល James បានញើឲ្យគាត់ទៅយកសម្លេងរបស់ Mike បន្លឺឡើងដោយស្ងប់ស្ងាត់គាត់ប្រាប់ Jack ថាគាត់មានកន្ទុយ Nigel ចង់ដឹងថា James ខ្លួនឯងនៅណាព្រោះ James ជាអ្នកដែលត្រូវការជំនួយនៅពេលនេះបន្ទាប់មកគាត់បានដាក់អ្វីមួយចូលទៅក្នុងដៃរបស់ Jack មួយវិនាទីក្រោយមកខ្មាន់កាំភ្លើងម្នាក់បានបាញ់សម្លាប់ Nigel ស្ត្រីនោះបានស្ទុះឡើងលើទូកនោះដោយមានអាវុធរបស់នាងទាញទៅលើ Jack Jake រត់គាត់លោតឡើងលើទូកដែលកំពុងឆ្លងកាត់ហើយបុកគ្នាភ្លាមជាមួយបរិះដែលបើកទូក Jake បានទាញកង់យ៉ាងខ្លាំងហើយទូកក៏បុកទៅចំហៀងទៅនឹងអ្វីមួយហើយក៏ឈប់ Jake បានច្របាច់បរិះនោះហើយទាមទារឲ្យដឹងថាគាត់ជានរណាមុនពេលគាត់អាចឆ្លើយបានគ្រាប់កាំភ្លើងរបស់អ្នកលុបបាញ់បានបាញ់គាត់ចេញ Mike ប្រញាប់ប្រញាល់ទៅរកចំហៀងរបស់ Jake ហើយប្រាប់គាត់ថាពួកគេត្រូវតែទៅប៉ុន្តែស្ត្រីនោះនៅទីនោះរួចហើយដោយបានហ្វឹកហាត់កាំភ្លើងលើពួកគេទាំងពីរនាងបង្ខំពួកគេឲ្យទៅហើយយកពួកគេទៅជាមួយឈុតឆាកបានផ្លាស់ប្ដូរទៅទីស្នាក់ការកណ្ដាល CIA ជាកន្លែងដែល James ទទួលបានអ៊ីមែលមួយនៅខាងក្នុងគឺជាឯកសារស្ដីពីគម្រោងសម្ងាត់កម្ពុជាមួយដែលមានឈ្មោះថា Stalling ភ្លាមនោះការហៅទូរស័ព្ទមួយបានចូលមកពី Crown គាត់ប្រាប់ Jamesឲ្យរកបរិះរបស់គាត់ហើយប្រគល់អ្វីដែលត្រូវបានគេយកពី Nigel មកវិញ Nigel បានព្យាយាមបិទយើងអ្នកមិនធ្វើខុសដូចគ្នាទេទន្ទឹមនឹងនេះដែរ Jack និង Mike ត្រូវបានចាក់សោនៅក្នុងផ្ទះសុវត្ថិភាពរបស់ម៉ៃ5មួយស្ត្រីនោះឈ្មោះ Emma បានក្លាយជាភ្នាក់ងារម៉ៃ5មួយនាងដឹងអ្វីគ្រប់យ៉ាងអំពីពួកគេទាំងពីររួចហើយ Jake ប្រាប់នាងថាបន្ទាប់មកនាងត្រូវតែដឹងថាមិត្តរបស់គាត់ជានរណា Emma និយាយថា James ដែលគាត់កំពុងនិយាយអំពីបានធ្វើឲ្យគាត់គ្រោះថ្នាក់គ្រាន់តែដើម្បីសង្គ្រោះខ្លួនឯងប៉ុណ្ណោះនាងប្រាប់គាត់ថា James បានចាក់មនុស្សអ្នកដែលហ៊ាននឹងសម្លាប់គាត់នៅGarage ប៉ុន្តែអ៊ីមម៉ារ៉ូកមិនឃើញមុខរបួសចាក់សំបីតែមួយកន្លែងនៅលើដងខ្លួនបរិះនោះត្រូវបានប្រជាជនរបស់លោក James ធ្វើទារុណកម្មបន្ទាប់មក Emma បានលាតត្រដាងការពិតអំពី Starling លោក James និងលោក Nigel ត្រូវបានជ្រើសរើសដោយផ្ទាល់ដើម្បីបង្កើតក្រុមការងារអន្តរភ្នាក់ងារមួយភ្លាមបន្ទាប់ពីថ្ងៃទី11ខែកញ្ញាវាគឺជាអង្គភាពប្រតិបត្តិការខ្មៅដ៏ឃោរឃៅមួយដែលបានរាប់ចំនួនអ្នកស្លាប់យ៉ាងច្រើនសន្ធឹកសន្ធាប់នៅពេលដែលអ្វីទាំងអស់ដួលរលំ James បានបរាជ័យសម្រាប់កម្មវិធីទាំងមូលដោយមិនដែលដាក់ឈ្មោះដូចជា Nigel និង Crown ឡើយម្សិលមិញ Nigel បានតាក់ទងទៅ James ដើម្បីសុំជួបហើយឥឡូវនេះEmma ចង់បានចម្លើយផ្ទាល់ខ្លួនពី James ដូច្នេះចាប់ពីពេលនេះទៅ Jack នឹងធ្វើការឲ្យនាង Jake ហៅ James Emma នាំ Jake និង Mike ទៅចាប់ភពអង់គ្លេសភ្លាមសូម្បីតែដៃគូរបស់នាងនៅភ្នាក់ងារក៏មិនដឹងថានាងបានលួចទៅទីក្រុងឌូបៃដែរ Emma បានដើរតាម Nigel យ៉ាងស្ងៀមស្ងាត់ពីក្រោយខ្នងមនុស្សគ្រប់គ្នានាងព្រួយបារម្ភអំពីសុវត្ថិភាពរបស់គាត់ហើយនាងខ្លាចថាមន្ត្រីជាន់ខ្ពស់ជាច្រើនទៀតហៀបនឹងស្លាប់ហើយដោយសារNigel ចាក់ចេញ James ឥឡូវនេះគឺជាមនុស្សតែម្នាក់គត់ដែលនៅសល់ដែលមានព័ត៌មានផ្ទាល់អំពី Stalling Jake គឺជាអ្នកដែលនឹងទាញបំណែកទាំងអស់ចេញពីគាត់ Jake និង James ជួបគ្នានៅទីស្នាក់ការកណ្ដាលម៉ៃ5មួយ Jake បន្ទោស James ដែលបានធ្វើឲ្យគាត់ងើតងល់ James បង្ហាញគាត់នៅកញ្ចប់លោក James ពន្យល់ថាភ្នាក់ងារពីរនាក់ដែលត្រូវបានសម្លាប់នៅដើមដំបូងគឺលោក Mark Whittaker Atecia និងលោក Tobias Works មកពីម៉ៃ5មួយគាត់បានបិទStalling ជាយូរមកហើយមុនពេលគាត់ជួប Jack ប៉ុន្តែ Crown ដែលឥឡូវនេះកំពុងដំណើរការជាអ្នកម៉ៅការយោធាដ៏ទុច្ចរិតមួយបានរស់ឡើងវិញក្នុងទម្រង់ដ៏អាក្រក់បំផុតរបស់ខ្លួនហើយបានទាញ Works ចូលមកក្នុងក្រុមពេលលោក Works ដឹងថាអ្វីបានកន្លងផុតទៅឆ្ងាយប៉ុណ្ណាគាត់ក៏បានតាក់ទងទៅលោក Nigel
មិនអាចយកឈ្នះ Crown ដោយផ្ទាល់បានទេដូច្នេះគាត់បានតាមដានគាត់ដោយស្ងាត់តាមរយៈ Works ជំនួសវិញជែកខឹងខ្លាំងណាស់គាត់ទាមទារឲ្យដឹងថាហេតុអ្វីបានជា James បញ្ជូនជនស៊ីវិលម្នាក់ចូលទៅក្នុងទីក្រុង Dubai ខណៈដែលភ្នាក់ងារ2នាក់បានស្លាប់ទៅហើយ James ប្រាប់គាត់ថាគាត់មិនដឹងថា Crown បានដឹងអំពីណៃយករួចហើយនោះទេហើយគាត់ប្រាប់ Jack ឲ្យឈប់ហៅខ្លួនឯងថាគ្រាន់តែជាជនស៊ីវិលគាត់ក៏បានឃើញច្រើនដែរបន្ទាប់មក James បើកចិត្តគាត់និយាយថាគ្មានអ្វីក្រៅពីភាពងឹតកាលពី20ឆ្នាំមុនទេពួកគេត្រូវបានវាយប្រហារStalling ត្រូវបានបង្កើតឡើងចេញពីសុខវិនិច្ឆ័យជាមួយនឹងការវាយប្រហារនីមួយជាមួយនឹងការស្លាប់នីមួយពួកគេបានជួយសង្គ្រោះជីវិតមែនហើយវាបានមកជាមួយនឹងការចំណាយហើយមានតែនៅក្នុងពេលវេលាសន្តិភាពដែលផ្ដល់ដោយការចំណាយនោះទេដែលមនុស្សអាចធ្វើពុតថាវាមិនបានការឆ្លុះប្រកែកគ្នាយ៉ាងក្តៅគប់បានផ្ទុះឡើងរវាង Jack និង James លើអ្វីដែលត្រឹមត្រូវនិងអ្វីដែលខុសកាលពីច្រើនឆ្នាំមុនបន្ទាប់ពីនោះពួកគេទាំងពីរនាក់បានចូលទៅក្នុងកិច្ចប្រជុំបន្ទាន់របស់ Mike 5គេសួរ Jack ថាតើ Nigel បានឲ្យអ្វីគាត់ដែរឬទេ Jake និយាយថាទេ Mike 5បានដកយក Try Fleece មួយចេញពីឃាតកររបស់ Nigel ទិន្នន័យភាគច្រើននៅខាងក្នុងត្រូវបានបំផ្លាញដោយការខូចខាតដោយទឹកប៉ុន្តែពួកគេបានគ្រប់គ្រងដើម្បីទាញយកមកវិញនៅប្រតិបត្តិការឃ្លាំមើលថ្មីនេះជាមួយនឹងរូបថតដែលថតនៅទីក្រុង Long រួមជាមួយនឹងក្រុមការដែលបាន encode និងរបាយការណ៍ធនាគារមួយចំនួនពេលឃើញទាំងអស់ហើយក៏មានអ្វីមួយធ្វើឲ្យ James ភ្ញាក់ផ្អើលគាត់ទទួលស្គាល់ផែនការនេះគាត់បានបិទវាកាលពី20ឆ្នាំមុនវាពាក់ព័ន្ធនឹង Pound ដែលជាក្រុមយោធាជ្រុលនិយមដែលក្រុមការងាររួមបានជ្រៀតចូលក្រោមការដឹកនាំរបស់ Stalling គោលបំណងនៅពេលនោះគឺដើម្បីទម្លាក់គ្រាប់បែកលើ Spin Tower Bridge លោក James ទាមទារឲ្យមានការជំនះស្ពានចេញជាបន្ទាន់ពាក្យសម្ដីទាំងអស់នេះបានលើដល់នាយកសៀគឺលោកស្រី Elizabeth James ណែនាំនាងអំពីប្រវត្តិសាស្ត្រគាត់និយាយថាគាត់បានជួប Crown និង Nigel នៅតាមផ្លូវទៅ Carriage Pond បានរៀបចំផែនការធ្វើកោតកម្មនៅទូទាំងពិភពលោកប៉ុន្តែគោលដៅចម្បងរបស់ពួកគេតែងតែជាទីក្រុង Long ការសារភាពមួយបាននាំពួកគេចូលទៅក្នុងសង្កាត់ដែលមានជាងគេបំផុតរបស់ Carriage យ៉ាងជ្រៅ Crown បានគ្រប់គ្រងដើម្បីយកសមាជិក Pond ម្នាក់ឲ្យនៅរស់អនុប្រធានសេនាធិការនៃកងទ័ពប៉ាគីស្ថានវាជាការងាររបស់ James ដើម្បីសួរចម្លើយគាត់ពួកគេបានរកឃើញទីតាំងផ្ទះសុវត្ថិភាពមួយនៅAldgate ហើយពួកគេបានបញ្ឈប់ការទម្លាក់គ្រាប់បែកត្រឹមតែ3ម៉ោងប៉ុណ្ណោះមុនពេលវាត្រូវបានកំណត់ឲ្យផ្ទុះប៉ុន្តែបុរសដែលលោក James កំពុងសួរចម្លើយបានគៀងបេះដូងហើយបានស្លាប់ហើយនោះជាពេលដែល Stalling ត្រូវបានបិទបន្ទាប់មក Nigel បានរកឃើញថា Crown មិនដែលឈប់ដំណើរការប្រតិបត្តិការរបស់ Stalling ឡើយ Crown ជឿជាក់ថាពួកគេនឹងមិនអាចការពារខ្លួនឯងតាមរយៈនយោបាយនិងការទូតបានឡើយហើយឥឡូវនេះគាត់មានអារម្មណ៍ថាត្រូវគេក្បត់នៅពេលដែលពួកគេព្យាយាមទម្លាក់គាត់ចុះហើយបរាជ័យហើយឥឡូវនេះគាត់បានត្រឡប់មកវិញសម្រាប់ឈាមបន្ទាប់ពីនោះ Imme និង Jack ចាប់ផ្ដើមឃ្លាំមើលផ្ទះសុវត្ថិភាព Aldgate រ៉ែនោះហើយពួកគេបានឃើញបុរសម្នាក់ដែលគួរឲ្យសង្ស័យ Mike តាមគាត់ទន្ទឹមនឹងនេះដែរ Jack Imme និងក្រុមដែលនៅសល់បានផ្លាស់ទៅរស់នៅក្នុងផ្ទះសុវត្ថិភាពបុរសដែរមានការសង្ស័យបានប្រទះឃើញ Mike នៅលើកន្ទុយរបស់គាត់ហើយព្យាយាមរត់គេចខ្លួន Mike ចាប់គាត់មុនពេលគាត់អាចរត់គេចខ្លួនបាននៅខាងក្នុងផ្ទះសុវត្ថិភាព Jack នឹងImme បានរកឃើញឃ្លាំងគ្រាប់រំសេវនិងគ្រាប់បែកយ៉ាងច្រើនសន្ធឹកសន្ធាប់នៅកន្លែងផ្សេងទៀតនាយកសៀបានជួបប្រជុំជាមួយប្រធាន Mike 5 ជែកហើយ James ហើយពន្យល់គាត់អំពីអ្វីគ្រប់យ៉ាងដែលពួកគេបានរកឃើញប៉ុន្តែនៅតែមានអ្វីមួយមិនប្រក្រតីជាមួយគាត់ Emma ក៏មានអារម្មណ៍ដែរហេតុអ្វីបានជាបុរសម្នាក់ត្រូវការពារអាវុធដ៏ច្រើនសន្ធឹកសន្ធាប់នោះតែម្នាក់ឯងបន្ទាប់មកវាប៉ះJack គាត់សួរ James ថាគាត់នៅណាចុះបើ Crown រៀបចំរឿងទាំងអស់នេះឡើងដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់ពួកគេពី Jamesហើយនៅពេលនោះឡានដែល Elizabeth កំពុងអង្គុយគឺឡានរបស់ James បានផ្ទុះជែករត់ទៅរកពួកគេដោយប្រកាសថា James បានស្លាប់ទៅហើយក្រុមនោះបានស្ទុះចូលក្នុងឡានរបស់ពួកគេប៉ុន្តែ James នៅរស់រានមានជីវិតគាត់ប្រទះឃើញ Crown នៅត្រើយផ្លូវកំពុងក្តៅដាក់គាត់ពីលើឡាន James ខឹងខ្លាំងណាស់ហើយក៏យំតាមគាត់ការដេញតាមរថយន្តយ៉ាងពេញទំហឹងផ្ទុះឡើងពេញដងផ្លូវ James បានបើកការបាញ់ប្រហារលើរថយន្តរបស់ Crown ប៉ុន្តែភ្លាមនោះយានយន្តមួយទៀតបានស្រែកថាកំពុងដឹកឃាតកររបស់ Crown ហើយពួកគេបានបាញ់គ្រាប់កាំភ្លើងទៅលើ James អង្រួនពួកគេចេញហើយបន្តតាមពីក្រោយ Crown រថយន្តរបស់ Crown ជួបគ្រោះថ្នាក់ James លោតចេញលើកកាំភ្លើងឡើងត្រៀមខ្លួនសម្រាប់គាត់បាញ់កាំភ្លើងទៅលើអាកាសដើម្បីបំបែកហ្វូងមនុស្សស្ដេចភ័យស្លន់ស្លោប៉ុន្តែឃាតកររបស់ Crown បានវាយបកគាត់វិញ James អោនពីក្រោយរថយន្តដែលចត Crown ដើរចេញទៅដោយស្ងប់ស្ងាត់ James អស់គ្រាប់កាំភ្លើងហើយភ្លាមនោះរថយន្តរបស់ក្រុមគាត់ក៏មកដល់យ៉ាងក្រហមពួកគេតាមប្រមាញ់ឃាតករហើយទាញ James ចេញទាំងរស់ James ប្រាប់ដំណឹងនេះដល់ជែក Elizabeth បានស្លាប់ហើយដោយសារនាងបានចាក់ចេញទៅលោក James ឥឡូវនេះជានាយកស្ដីទីនៃទីភ្នាក់ងារស៊ើបការសម្ងាត់ CIA ពួកគេត្រូវតែរក្សាគាត់ឲ្យនៅរស់រានមានជីវិតគ្រប់បែបយ៉ាងក្រុមទាំងមូលផ្លាស់ទៅលេនដ្ឋានក្រំដីរឿងមួយឥឡូវនេះច្បាស់ណាស់ដោយឈឺចាប់ Crown បានរៀបចំផែនការគ្រប់ជំហាននៃរឿងនេះតាំងពីដើមដំបូងមកគាត់ដឹងថា James នឹងស្គាល់គម្រោង Pond ភ្លាមនៅពេលដែលគាត់បានឃើញវាគាត់ដឹងច្បាស់ពីរបៀបដែល Mike 5នឹងមានប្រតិកម្មគាត់ថែមទាំងបានដឹងអំពី
កិច្ចប្រជុំនឹងកន្លែងដែលវាកំពុងត្រូវបានធ្វើឡើងទៀតផងហើយខ្មាន់កាំភ្លើងទាំងនោះដែលទើបតែមកវាប្រហារពួកគេមានទំនាក់ទំនងជាមួយក្រុមយោធាប៉ារ៉ារុស្ស៊ីមួយក្រុមដែលគេមិនសូវស្គាល់មួយក្រុមដែលគេហៅថា Otoch ក្រុមមួយដែល Starlink បានកម្ចាត់ចោលយ៉ាងមានប្រសិទ្ធភាពនៅពាក់កណ្ដាលសតវត្សឆ្នាំ200ដែលមានន័យថា Crown ឥឡូវនេះកំពុងធ្វើឲ្យសកម្មឡើងវិញនៅក្រុមភេរវករដែល Starlink ធ្លាប់បានបិទគាត់ចង់បញ្ជាក់ចំណុចមួយដែលថាបើគ្មានប្រតិបត្តិការដូចជា Starlink ទេក្រុមទាំងនេះមានសេរីភាពក្នុងការអនុវត្តការវាយប្រហារដូចសពថ្ងៃនេះបន្ទាប់មក James បានបង្ហាញវិវរណៈមួយទៀតគោលដៅដើមរបស់ Nigel នៅទីក្រុង Dubai គឺដើម្បីប្រគល់ព័ត៌មានស៊ើបការសម្ងាត់ដែលអាចអនុវត្តបានដែលនឹងធ្វើឲ្យប្រតិបត្តិការទាំងមូលរបស់ Crown អសកម្មជាអចិន្ត្រៃយ៍នៅពេលដែលពួកគេកំពុងពិភាក្សាគ្នា Jack បានរកឃើញស្រទាប់ដ៏ជ្រៅជាងនេះទៅទៀតនិងមានលក្ខណៈរៀបចំយុទ្ធសាស្ត្ររបស់ Crown ដំបូងឡើយ Crown មានបំណងសម្លាប់ James ដោយខ្លួនឯងប៉ុន្តែគាត់បានបដូរល្បឿនហើយសម្លាប់ Elizabeth ជំនួសវិញដើម្បីបង្កើតភាពទេនៃភាពជាអ្នកដឹកនាំដែលជៀសមិនរួចនឹងជំរុញ Greer ឲ្យឡើងកាន់តំណែងជានាយកសៀ Crown ជឿជាក់យ៉ាងមុតមមថានៅពេលដែល Greer ឡើងកាន់តំណែងកំពូលនោះការពិតដ៏អាក្រក់នៃការគំរាមកំហែងជាសកលទាំងនេះនឹងបង្ខំគាត់ឲ្យរស់ឡើងវិញនៅ Starlink ដោយខ្លួនឯងភ្លាមនោះការបញ្ជាទិញពី Uber Eats បានមកដល់សម្រាប់ James ដែលគាត់មិនដែលធ្វើទេនៅខាងក្នុងគឺជាកំណត់ចំណាំមួយពេលអានវា James ដឹងភ្លាមថាមកគាត់នៅឯណាគាត់ទៅជួបគាត់ក្រោមកំពុងអង្គុយនៅទីនោះប៉ុន្តែនៅពេលដែល James ដើរចូលមក Crown បានហៅដោយចំអកឲ្យទីតាំងពិតប្រាកដរបស់ Mike Jack និង Emma ដែលលាក់ខ្លួននៅក្បែរនោះគាត់បញ្ឈប់ពួកគេពីការធ្វើចលនាគាត់មានអ្នកលបបាញ់ដែលបានហ្វឹកហាត់លើ James គាត់ប្រាប់ James ឲ្យចាប់ផ្ដើម Starlink ឡើងវិញហើយប្រគល់អ្វីដែល Nigel បានលួចពីគាត់មកវិញ James និយាយថាគាត់គ្មានអ្វីទាំងអស់បន្ទាប់មក Jack បានចូលមកហើយនិយាយថាគាត់ធ្វើប៉ុន្តែវាមិនមែនជាមួយគាត់ទេវាត្រឡប់មក Dubai វិញហើយទាំង James និង Emma សុទ្ធតែមិនដឹងអំពីរឿងនេះទេ Crown ប្រាប់ Jack ឲ្យទៅទីក្រុង Dubai ហើយគាត់នឹងរកគាត់ឃើញនៅទីនោះប៉ុន្តែ Jack កំពុងកុហកអ្វីដែល Nigel បានប្រគល់ឲ្យគាត់នៅថ្ងៃនោះគឺកញ្ចប់បារីសាមញ្ញមួយកញ្ចប់ប៉ុណ្ណោះ Nigel បានធ្វើដូចជាគាត់កំពុងប្រាប់រឿងសំខាន់មួយព្រោះគាត់ដឹងថា Crown កំពុងមើលដូច្នេះឥឡូវនេះពួកគេមានពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះដើម្បីស្វែងរកអ្វីដែល Nigel ពិតជាបានលួចពី Crown Jake សុំឲ្យ Emma នាំពួកគេចូលទៅក្នុងការិយាល័យរបស់ Nigel នៅម៉ៃ5នៅតាមផ្លូវចូលទៅអ្នកក្រឡុកស្រាម្នាក់បានស្វាគមន៍ Emma ក្នុងនាមជាកូនស្រីរបស់ Nigel Emma ជាកូនស្រីរបស់ Nigel នៅក្នុងការិយាល័យរបស់ Nigel មានកុំព្យូទ័រចាស់មួយJake បានជីកកាយវាហើយដឹងថា Nigel មិនដែលបានទាញយកឯកសាររូបវន្តណាមួយឡើយម៉ាស៊ីនកំពុងត្រួតពិនិត្យការបញ្ជូនទិន្នន័យបន្តផ្ទាល់ Jake បានតាក់ទងអ្នកឯកទេសបច្ចេកវិទ្យាសៀមម្នាក់ឈ្មោះ Patrick ដើម្បីតាមដានចំណុចដើមនៃការផ្សាយពេលគាត់កំពុងធ្វើការ Emma បានប្រទះឃើញរូបថតចាស់មួយសន្លឹករបស់នាងដែលស្លៀកពាក់ដូច Madonna ឈរក្បែរ Nigel ពេល Jack ឃើញវាភ្លាមមានអ្វីមួយក៏ចុចនៅក្នុងកិច្ចប្រជុំចុងក្រោយរបស់ពួកគេ Crown បានទូរស័ព្ទទៅEmma Blonde Ambition ដែលមានន័យថា Crown បាននៅខាងក្នុងការិយាល័យនេះរួចហើយមនុស្សតែម្នាក់គត់ដែលដឹងអំពីកន្លែងនេះគឺ Emma និង Spears ដែលជាសិស្សច្បងរបស់នាង Emma ហៅគាត់ដើម្បីសាកល្បងគាត់ Spears គឺជាម៉ូដែលធ្វើការឲ្យ Crown Jake រៀបចំរឿងទាំងអស់នេះសម្រាប់ James គោលបំណងពិតរបស់ Nigel នៅទីក្រុង Dubai គឺដើម្បីផ្សាយផ្ទាល់បណ្ដាញបញ្ជាការនិងត្រួតពិនិត្យទាំងមូលរបស់ Crown ទៅកាន់ Shia ដើម្បីឲ្យពួកគេអាចរុះរើប្រតិបត្តិការរបស់គាត់ក្នុងពេលតែមួយការផ្សាយនេះត្រូវបានបញ្ជូនតាមរយៈម៉ាស៊ីនមេជាក់លាក់មួយដែលគ្រប់គ្រងបណ្ដាញคล้ายៗហើយមធ្យោបាយតែមួយគត់ដើម្បីលាតត្រដាងការខុបខិតគ្នានេះគឺត្រូវត្រឡប់ទៅទីក្រុង Dubai វិញហើយបញ្ចប់អ្វីដែល Nigel បានចាប់ផ្ដើម Jake Emma និង Mike ហោះហើរចេញទៅ Dubai James កំពុងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិក Emma បានទូរស័ព្ទទៅ Spears ដោយចេតនាហើយប្រាប់គាត់ថាពួកគេកំពុងធ្វើដំណើរទៅ Dubai ភ្លាមនោះ Spears បានបញ្ជូនព័ត៌មានដោយផ្ទាល់ទៅ Crown ក្រុមរបស់ Jack ចុះចតនៅទីក្រុង Dubai Patrick ជម្រាបពួកគេថាការផ្សាយនេះកំពុងត្រូវបានផ្សាយចេញពី Dubai Marina ក្នុងពេលជាមួយគ្នានេះ Crown ក៏បានចុះចតនៅទីក្រុង Dubai រួចហើយដែរហើយ Spears បានប្រគល់ឲ្យគាត់នៅវីដេអូផ្កាយរណបពេញលេញនៃទីក្រុងនេះចារកម្មរបស់ Emirates អាចនាំពួកគេឡើងដល់ចំណុចមួយប៉ុណ្ណោះពួកគេមិនអាចជួយផ្នែកច្បាប់ក្នុងប្រតិបត្តិការស៊ើបការសម្ងាត់បរទេសណាមួយឡើយចាប់ពីពេលនោះមកពួកគេទាំង3នាក់ត្រូវបន្តដំណើរទៅមុខតែម្នាក់ឯងហើយនេះគឺជាអគារដូចគ្នាដែលភ្នាក់ងារទាំងនោះបានស្លាប់នៅដើមរឿងក្រុមរបស់ Jack បានចូលរួមជាមួយសន្តិសុខរបស់ Crown នៅខាងក្នុងបុរសម្នាក់បានបាញ់ប្រហារលើកំរាលកញ្ចក់ស្នាមប្រេះពីងឆ្លងកាត់ផ្ទៃ Emma លោតចូលប៉ុន្តែជិះចាប់នាងបានទាន់ពេលនៅពេលនោះ Crown បានចូលទៅក្នុងអគារនេះរួចហើយដោយមានPatrick ដឹកនាំពួកគេ Jack បានរុញទៅរកអ្នកបម្រើពួកគេបានកាត់តាមបុរសរបស់ Crown ជាច្រើនទៀតនៅក្នុងការបាញ់ប្រហារដ៏ឃោរឃៅតាមផ្លូវប៉ុន្តែអ្នកបម្រើខ្លួនឯងត្រូវបានចាក់សោនៅក្នុងបន្ទប់មួយនៅពីក្រោយទ្វារសន្តិសុខធ្ងន់មួយដូច្នេះ Emma បានបាញ់គ្រាប់កាំភ្លើងចូលទៅក្នុងជញ្ជាំងចំហៀងជំនួសវិញពួកគេទម្លុះវាហើយចូលទៅក្នុងបន្ទប់ទន្ទឹមនឹងនេះដែរ James ក៏បានចុះចតនៅទីក្រុង Dubai ផងដែរជិះភ្ជាប់ Patrick ទៅម៉ាស៊ីនមេភ្នាក់ងារកម្រិតខ្ពស់ជាច្រើនត្រូវបានចងភ្ជាប់យ៉ាងជ្រៅនៅក្នុងបណ្ដាញរបស់ Starlink ប៉ុន្តែនៅពេលនោះដែរRon ដើរចូលមក Jake សួរថាតើត្រូវចំណាយពេលប៉ុន្មានដើម្បីជួប James ដែលនៅក្នុងឧទ្ធម្ភាគចក្រប៉ុន្តែ Crown បានគប់គ្រាប់បែកដៃមករកពួកគេ Jake និង Emma ស្ទើរតែមិនរស់រានមានជីវិតពីការផ្ទុះនោះទេបុរសរបស់ Crown ចាប់ Emma ហើយភ្លាមនោះ
ការផ្ទេរទិន្នន័យក៏បានបញ្ចប់ Mike V ប្រហារនៅខាងក្រៅហើយជួយសង្គ្រោះ Emma និង Jake ត្រៀមខ្លួនរួចរាល់ហើយដើម្បីចាក់ចេញប៉ុន្តែគ្រាប់កាំភ្លើងមួយគ្រាប់បានបាញ់ចំ Emma ពីក្រោយ Jake បានសម្លាប់អ្នកបាញ់នៅនឹងកន្លែង Emma ឥឡូវនេះកំពុងតស៊ូដើម្បីជីវិតរបស់នាងហើយម្យ៉ាងវិញទៀត Crown ក៏នៅរស់ដែរ Jake ចុះចាញ់នឹងមកុដគាត់បោះកាបូបមករកខ្លួនប៉ុន្តែភ្លាមនោះឧទ្ធម្ភាគចក្ររបស់ James ក៏បានបន្លឺឡើង Jack បានដួលរាបដល់ដីឧទ្ធម្ភាគចក្ររបស់ James បានបាញ់គ្រាប់កាំភ្លើងជាច្រើនគ្រាប់ទៅលើ Crown ពេល Jack រុញខ្លួនឡើងមកវិញ Crown កំពុងដេកនៅពីមុខគាត់ដោយរងរបួសយ៉ាងធ្ងន់ធ្ងរ Crown សុំឲ្យ Jack បញ្ចប់គាត់ Jake បានទម្លាក់គាត់ចុះដោយមិនស្ទាក់ស្ទើរមួយផ្លែត James បានណែនាំឈ្មោះ Jake ទៅប្រធានាធិបតីដើម្បីឲ្យបម្រើការជាអនុប្រធានរបស់គាត់នៅស៊ីអ្នកទាំងពីរឈានជើងចូលកាន់តំណែងថ្មីរបស់ពួកគេហើយជាមួយនោះមិត្តភ័ក្តិឲ្យរឿងរបស់យើងបានបញ្ចប់នៅទីនេះសូមប្រាប់ខ្ញុំនៅក្នុងមតិយោបល់ថាអ្នកបានរកឃើញការពន្យល់នេះដោយរបៀបណាហើយកុំភ្លេចចុច like វីដេអូនិង Subscribe ឆានែលនេះផងដើម្បីទទួលបានវីដេអូថ្មី